It was 1975, urban Cambodia, a time when citizens were under constant threat by the Khmer Rouge, under the command of dictator Pol Pot. This is Mao, a school teacher, on his way home to his wife and child. ខ្ញុំបាក់អីណាស់យកកម៉ាចងមកយាយពីឡើងចិត្តដាក់ឥឡូវតៃតៃចាប់ដល់បោះឆែកយកគប់ខ្លួនឲ្យតៃគ្រួសារខ្ញុំមានជាប់បំណងខ្ញុំបានខ្ញុំដាក់ពីណាមកឲ្យខ្ញុំរស់មានរៀនមានជីវិតខ្ញុំនឹងកោសក់ទៅឲ្យហើយគ្រូខ្លាញ់មានចៅមានចោ